មវិធីនេះឧបត្ថម្ភដោយ Handygen Open Your World Rock Cambodia Radio FM 107.3 អង្រួនអ្នកស្ដាប់ចេញពីអារម្មណ៍ពិតបាទសូមគោរពសួស្ដីមេសួរលោកសេនាក៏ដូចជាប្រិមត្តនិជនដែលកំពុងតន្ទឹងរង់ចាំមកកានខេមរៈទីស៊ីអារម្មណ៍ដែលតែតែជួបលោកអ្នករាល់សប្ដាហ៍ហើយតែតែផ្ដល់ជូននៅភាពផ្លាច់ភ្នែកចម្លែកអារម្មណ៍តាក់ទោជាមួយនឹងការស៊ីអារម្មណ៍គឺតែតែមានតារាកញ្ចក់ចូលរួមមិនថាតែជាសិល្បករសិល្បករនេះឬក៏កីឡាករកីឡាករនេះនឹងមានរឿងជាច្រើនទៀតដែលលោកអ្នកនឹកស្មានមិនដល់ថាអេហេតុអីចេះតែនឹកឃើញហេតុអីក៏ចេះតែមានរឿងរ៉ាវផ្លាច់ផ្លាច់ប៉ុន្តែមិនធ្វើទេដើម្បីបំពេញនៅចំណេះរបស់លោកអ្នកក៏ដូចជាបំពេញនៅតម្រូវការខាងផ្នែកអារម្មណ៍របស់លោកអ្នកយើងតែតែស្វាស្វែងរកនៅអ្វីដែលថ្មីជូនដល់លោកអ្នករាល់សប្តាហ៍គ្រប់ពេលវេលាឲ្យតែទស្សនាហើយតែតែនិយាយពាក្យថាស៊ីអារម្មណ៍ម៉េះស៊ីអារម្មណ៍ម៉េះតែអ្វីដែលគួរចាប់អារម្មណ៍មួយទៀតក្នុងសប្តាហ៍នេះហើយនៅក្នុងឱកាសនេះក៏មានការអញ្ជើញចូលរួមពីតារាកញ្ញុះរូបដែលគាត់នោះគឺជាហេរ៉ូវីរៈបរោះអ្នកក្លាហានដែលតែតែធ្វើឲ្យអ្នកហូសប្បាយនិងរំភើបនៅពេលដែលគាត់កំពុងតែប្រកួតនិងតែតែគាំទ្រគាត់បាទមើលជួបជុំគ្នានៅតារាកញ្ញុះខ្ញុំសូមអរគុណដល់មជ្ឈមណ្ឌលធម្មកម្មទីឧបត្ថម្ភដោយ Hennigan's Rock Comedy Radio FM 107.3 គឺជាវិទ្យុតន្ត្រីបែបរ៉ុកតែមួយគត់ដែលប្រមូលផ្ដុំដោយកម្មវិធីជជែកកម្សាន្តសិល្បករតន្ត្រីករក្នុងប្រទេសកម្ពុជាពិសេសលោកអ្នកនឹងបានស្ដាប់កម្សាន្តជាមួយនឹងតន្ត្រីរ៉ុកផ្លៃផ្លៃគ្រប់ប្រភេទអរគុណមកជាបន្តចង់ដឹងថាតើ idol របស់លោកអ្នកគឺជានរណាហើយគាត់លេងកីឡាបែបអ្វីនោះសូមជួបជាមួយនឹងតារាកញ្ញុះដូចតទៅក្រោមសន្ទុះការគ្រប់គ្រងដ៏សម្បើមពីអ្នកគ្រប់គ្រងបាល់គាត់ក្រុម Cambodia All Star របស់កម្ពុជាបានគាត់ត្រាប្រទេសសាថ្មីក្រោមជ័យជំនះដ៏ធំអស្ចារ្យមួយលើក្រុមខ្លាំងនៅអាស៊ីបូរីរ៉ាំយូរ៉ាធីរបស់ប្រទេសថៃជោគជ័យនេះបានធ្វើឲ្យវិស័យបាល់គាត់កម្ពុជាកាន់តែមានភាពរីកចម្រើននិងបោះជំហានទៅមុខនៅថ្ងៃនេះតំណាងអ្នកច្បាំងអង្គរនឹងមានវត្តមាននៅក្នុងកម្មវិធី C Aromបានឃើញហើយហើយទី1គឺអាចជាឈ្មោះបន្តិចបានទេឈ្មោះពេញបាទអឺខ្ញុំមកឈ្មោះគួយសកុមភៈនឹងទី2បាទឈ្មោះដែរបាទបាទខ្ញុំឈ្មោះជេរីចន្ទាប៊ីនហេតុការថ្មីថ្មីដែលប្រកួតជាមួយនឹងបុរីរ៉ាំយូណៃតេដគឺថាធ្វើខ្ញុំរំភើបមែនទែនហើយអ្នកទាំងអស់គ្នាគឺលេងបានល្អណាស់ការសហការគ្នាគឺពិតជាជក់ចិត្តហើយវិញដែលចាប់អារម្មណ៍ចុងក្រោយគេដែលខ្ញុំហូរសឹងតែដាច់កលេដាច់កលេកណាគឺពេលដែលក្របពេលណាទីពេលហ្នឹងលោកសុភ័ក្រណែមានបានចូលរួមសុទ្ធពេលណាទីដែរទេក្របទីប្រហែលដែរចូលរួមតាបងក្របទី3ក្របទី3ណាសួរអារម្មណ៍នៅពេលដែលកំពុងតែត្រៀមខ្លួននឹងចូលទៅកាន់តារាងឬក៏មុខបង្គោលទី11ម៉ែត្រថានៅពេលនោះអារម្មណ៍យ៉ាងណាដែរក៏ដូចជាមានការតាំងចិត្តយ៉ាងណាដែរដើម្បីធ្វើឲ្យក្របនោះគឺជាក្របដែលជោគជ័យជឿជាក់ដែរបានទទួលបានជ័យជំនះលើបូរាមបូរីរ៉ាំចំណៃទីបាទសម្រាប់ខ្ញុំដំបូងយើងមានអារម្មណ៍ភ័យតិចដែរភ័យដែរបាទតែគាត់ថាយើងតាំងចិត្តខ្លួនឯងឲ្យខ្លាំងអីចឹងហើយបងសង្កត់យើងវិញខ្ញុំគិតថាដូចកូនក្មេងដូចកូនក្មេងឬក៏ស្មៅម៉ូតូអីចឹងអត់បញ្ហាខ្ញុំកាលហ្នឹងណែធេរីមានបានចូលរួមក្នុងការសុទ្ធពេលនឹងទីទេកាលហ្នឹងបាទអត់ទេពីព្រោះខ្ញុំលបោះខ្ញុំឈឺចង្កងបាទអូពេលហ្នឹងពេលដែលអង្គុយជាមួយនឹងមិត្តរួមក្រុមរបស់យើងគាត់កំពុងតែសុទ្ធពេលនឹងទីអារម្មណ៍ពេលហ្នឹងយ៉ាងម៉េចដែរបាទដូចគ្នាខ្ញុំមានអារម្មណ៍ភ័យពីព្រោះខ្ញុំអារម្មណ៍ភ័យបាទអូឥឡូវនេះបាទមុននឹងជួបជាមួយនឹងអ្វីដែលស៊ីអារម្មណ៍ជាបន្តសូមឲ្យអ្នកទៅពីសម្រាប់សិនចុះបាទសូមជួយអូលោកតែនេះកញ្ញាលោកអ្នកនៅបានស៊ីអារម្មណ៍ជាមួយនឹងសភាពនារីមួយរូបដែលគាត់នឹងស្រឡាញ់ចង់ដឹង
ថាគាត់ស្រឡាញ់អ្វីគ្រប់ត្រួតអ្វីសូមជួបជាមួយនឹងតារាកិត្តិយសស៊ីអារ៉ាំដូចតទៅបាទសូមជួយអូបាទជំរាបសួរបាទបាទជំរាបសួរគុំជិញកណ្ដាលទាំងណោបាទអាចអាចជំរាបឈ្មោះពេញបានទេបាទខ្ញុំស្គាល់តែក្រៅបាទឈ្មោះសិលីបអានាងខ្ញុំឈ្មោះរូចន្ទរាមកប្រុសសុតនិយាយរឿងឈ្មោះហ្នឹងខ្ញុំអត់ស្អីឲ្យគេចូលចិត្តហៅគេភាគច្រើនគេហៅសិលីបសិលីបស្រាប់តែស្ដាប់ស្ដាប់ជិះចាបងអើដោយសារតែសិលីបគឺជាតារាស៊ីអារ៉ាំហេតុអីបានមកស៊ីអារ៉ាំកម្មវិធីរបស់យើងបាទអឺប្រហែលជាគេឃើញខ្ញុំចូលចិត្តនឹងកីឡាបាល់ទាត់ណាបងចូលចិត្តលេងឬក៏ចូលចិត្តទស្សនាចូលចិត្តទស្សនាអឺមើលហ្នឹងចាបងតែអ្វីដែលគាត់ចាប់អារម្មណ៍នៅថ្ងៃនេះសិលីបគឺមកស៊ីអារ៉ាំដែរដោយសារតែតម្រូវឲ្យអ្នកទាំងពីរគឺជាកីឡាបាល់ទាត់អាជីពតែនៅពេលនេះសូមផ្លាស់ប្ដូរទូរនីតិបន្តិចខ្ញុំទាំងពីរនេះធ្លាប់ជាអ្នកទស្សនាធ្លាប់ជាវិធីករប៉ុន្តែមិនដែរវិធីករបាល់ទាត់មែនប៉ុន្តែក៏ធ្លាប់ធ្វើវិធីករក៏ចូលចិត្តដូចគ្នាប៉ុន្តែមិនទាន់មានឱកាសអញ្ចឹងនៅពេលនេះដើម្បីឲ្យស៊ីអារ៉ាំកាន់តែខ្លាំងសូមឲ្យផ្លាស់ប្ដូរទូរនីតិគ្នាសូមឲ្យហេរីហើយនៅលោកសុភ័ក្រគឺជាវិធីករខ្ញុំបានជាអ្នកសិលីបគឺលេងបាទឃើញអីនិយាយនឹងណាឃើញកំពុងតែបដាលឬក៏ចែកគ្នាណាមួយអីនិយាយតាមតែខាងចែកគ្នាតែម្ដងណាឥឡូវយើងផ្លាស់ប្ដូរចឹងវិញណាត្រៀមហើយត្រៀមហើយអញ្ជើញទៅកាន់តុកិត្តិយសដើម្បីធ្វើការរៀបរាប់នឹងអធិបាអំពីការប្រកួតបាល់ទាត់រវាងនៅពេលនេះខ្ញុំគឺជាកីឡាការិនីប៉ែនចម្រុងពាក់ផ្លាកលេខ11អូខេសូមជួយចាគេនិយាយនឹងណាបាទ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 អូខេអូខេមួយថ្ងៃដាក់បាល់កណ្ដាអូខេត្រៀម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 អ្នកកក្រៅចេញទឹកអ្នកកក្នុងចេញសាច់តោះព្រមមកតោះមួយពីរបីប្រកួតឥឡូវនឹងស្រីទៅពងញាក់បាល់អូខេចេញពងញាក់ដាក់បាល់ហើយតែខ្លាចគេមកយកបាល់នេះស្រីខ្លាចណាអូយលោកឯលោកអីបានអរគុណវិធីកអរគុណជឿនេះក្បាច់ខ្វាយល្អគួរសរសើរແມ່ໃດໃດទៅປີនៅពេលដែលខែខ្លួនជាវិធីកវិញអារម្មណ៍មិនដែលពិបាកទេពិបាកអូពិបាកបាទទេនេះមកអារម្មណ៍ពិបាកមែនទេបាទពិបាកណាចង់យ៉ាងម៉េចដែរសិលៀបខ្ញុំពេលដែលធ្លាប់ជាអ្នកគ្រប់ត្រួតខែខ្លួនជាអ្នកតតបាល់ឬក៏ជាអ្នកលេងខ្លួនឯងមិនដែរបាទពេលនេះមានអារម្មណ៍ថាសុវ័យហើយចូលចិត្តអត់សូវថតផងព្រោះដោយសារខ្ញុំពីរជាន់អាវហើយលក្ខណៈតាមសដែរហាក់កីឡាអញ្ចឹងមនុស្សគ្រប់រូបគួរតែព្យាយាមហាត់កីឡាបានច្រើននៅវគ្គនេះត្រឹមតែជាការចាប់ដើមដំបូងតែប៉ុណ្ណោះនៅវគ្គក្រោយគឺជាវគ្គសំណេះសំណាលបែបស៊ីអារម្មណ៍មនុស្សជួយនឹងវគ្គក្រោយដែលជាវគ្គស៊ីអារម្មណ៍ទាក់ទងជាមួយនឹងការសំណេះសំណាលពីប្រអប់បេះដូងពីរឿងរ៉ាវច្រើនទៀតដែលទាក់ទងជាមួយនឹងការស៊ីអារម្មណ៍ច្រើនស៊ីជម្រៅដែលលោកអ្នកមិនធ្លាប់បានជួបកម្មវិធីទាំងមូលក៏សូមអរគុណដល់ម្ចាស់បឋមកម្មវិធីអរគុណដល់ Sabi Hanneken សម្រាប់ពេលនេះកម្មវិធីទាំងមូលសូមអនុញ្ញាតសម្រាប់មួយ pleasant បាទអរគុណនៅពេលនេះយើងបានមកជួបជាមួយអ្នកចម្បាំងអង្គរទាំងពីររូបដែលគាត់កំពុងតែត្រៀមខ្លួនឲ្យខ្ញុំអាចស៊ីអារម្មណ៍ហើយក៏លោកអ្នកក៏ចង់នឹងថាចម្រុងមានអីស៊ីអារម្មណ៍ទៀតណោះតែមុននឹងជួបជាមួយនឹងរឿងរ៉ាវស៊ីអារម្មណ៍ទាំងនេះខ្ញុំមកសូមអរគុណដល់ម្ចាស់បន្ទាំកម្មវិធី Hanneken ខ្ញុំមកសូមអរគុណដល់ Rock Comedy The Radio FM 107.3 គឺជាវិទ្យុតន្ត្រីបែប Rock តែមួយគត់ដែលប្រមូលផ្ដុំដោយកម្មវិធីជជែកកម្សាន្តជាមួយនឹងសិល្បករតន្ត្រីករក្នុងប្រទេសកម្ពុជាពិសេសលោកអ្នកនៅបានជួបជាមួយនឹងបទចម្រៀងបែបរ៉ុកគ្រប់ប្រភេទអរគុណបាទជំរាបសួរម្ដងទៀតអ្នកទាំងពីរបាទឥឡូវនេះសូមសួរទៅខាងលោកកុម្ភៈអាយុប្រមាណឆ្នាំនេះបាទសុំទោស30បង30ឆ្នាំណាការដែលចូលលេងបាល់ទាត់នឹងតាំងពីអាយុប្រមាណដែរតាំងពីអាយុ13ឆ្នាំ13ឆ្នាំសរុបទៅ18ឆ្នាំឯណាចូលរួមណាបាទអឺហាក់ដូចមិនចង់ធ្វើជាកីឡាបាល់ទាត់ពីតូចមកមានការបំណងប្រាថ្នាអ្វីខ្លះដំបូងគាត់ថាចូលចិត្តបាទចូលចិត្តហើយណាមួយអឺប៉ាបងឯងគាត់អ្នកកីឡាដែរអូនៅណាគេដែរប៉ាប៉ាគាត់អឺជាកីឡាករនៅខេត្តបាទបងអូបងប្រុសអញ្ចឹងដែរបាទបាទពេលហើយអញ្ចឹងទៅអាសាដើមមួយគាត់ក៏មានទឹកចិត្តបាទតែខ្លួនឯងនិស័យខាងបាល់ទាត់ដែរទេឬក៏យ៉ាងណានិស័យដែរតានិស័យដែរទៅណាធ្លាប់តាត់ដងទៅដូចដូចអាដេញណារ៉ាម៉ារ៉ាដូណាម៉ារ៉ាដូណាគាត់ពីតូចឡើងគាត់យកដងមកធ្វើជាឧបករណ៍សម្រាប់ទាត់ចូលយើងធ្លាប់តាត់ដងតាត់ទរេននេះហើយតាត់ដែរអត់ទេអត់ទេតាត់ទៅថងបាទអញ្ចឹងខាងណាធីរីជាកូនខ្មែរចំឬក៏ជាកូនកាត់អាឡម៉ង់ឬក៏បារាំងណា
អរគុណខ្មែរបាទកាន់ស្រុកបារាំងបាទអូសេសិកកំណត់នៅខាងបារាំងឬក៏កំណត់នៅខ្មែរឬក៏ធំនៅកន្លែងនៅបារាំងនៅបារាំងនៅបារាំងកាន់នៅបារាំងចំណាមូលហេតុអ្វីដែលជំរុញឲ្យធីរីចូលខ្លួនធ្វើជាកីឡាបាល់ទាត់ដំបូងឡើយបាទខ្ញុំចាប់ផ្ដើមលេងបាល់ទាត់មួយពុំមកបាទគេបាទគេជួយខ្ញុំមកចូលនៅក្នុងក្លឹបនៅក្នុងស្រុកនៅបារាំងក្លឹបលេងដែរបាទខ្ញុំចាប់ផ្ដើមលេងនៅស្រុកបារាំងបាទតើពីអាយុប៉ុន្មានដែរពីអាយុ11ឆ្នាំ11ឆ្នាំឥឡូវយូរប្រហែលឆ្នាំដែរហើយ24ក្មេងញញលោកម្ចាស់សួរខាងលោកកំភៈវិញតាចូលទៅក្លឹបជំនឿជាតិតាំងពីឆ្នាំណាដែរ2015អូ2005មក2005ឥឡូវចូលមកដល់10ឆ្នាំហើយណាបាទពីមុនធ្លាប់លេងរីរងដល់ពេលជាសមាជិកក្រុមជំនឿជាតិអីចឹងទៅយើងត្រូវមានការហ្វឹកហាត់ឬក៏មានការប្រឹងប្រែងយ៉ាងណាដើម្បីខ្លាចខ្លួនជាក្រុមកីឡាជំនឿជាតិហ្នឹងគឺមានការហ្វឹកហាត់ល្អជាងយើងហាត់ធម្មតាមានគ្រូបង្វឹកច្បាស់លាស់មានការហប់ចុះច្បាស់លាស់មានការវិភាគច្បាស់លាស់អីចឹងទៅណាអូខេចុះធីរីវិញចូលជំនឿជាតិឆ្នាំណាដែរឆ្នាំ2013អឺមូលហេតុអីបានសម្រេចចិត្តចូលរួមក្រុមជំនឿជាតិកម្ពុជាអឺខ្ញុំចង់លេងមួយជំនឿជាតិពីយូរហើយពីព្រោះខ្ញុំកូនខ្មែរខ្ញុំចង់លើកជួយវិស័យកីឡាខ្មែរចង់បាទចង់ជួយឆន្ទៈមុនមែនទែនគួរឲ្យកត់សរសើរជាមួយនឹងធីរីដូចបាត់តែគាត់នៅបារាំងទេតែឥឡូវឈប់ចេញចូលបារាំងហើយឬក៏នៅអចិន្ត្រៃយ៍នៅខ្មែរតែម្ដងនេះយូរយូរមួយដងខ្ញុំទៅលេងបារាំងអូខេយូរយូរមួយដងដល់គាត់ទៅលេងនៅបារាំងអរគុណច្រើនមុននឹងទទួលបាននៃការរីករាយជាបន្តការស៊ីអារម្មណ៍ជាបន្តនៅវគ្គក្រោយកម្មវិធីទៅមើលក៏សូមអរគុណលោកស្រី Handigan កំដរអដូផតណាសម្រាប់ពេលនេះកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនតែមិញសោះបើកម្មវិធីឥឡូវមកព្រិចភ្នែកដល់វគ្គទី3ដែលជាវគ្គស៊ីអារម្មណ៍មកពេលមកជួបជាមួយនឹងអ្នកក្លាហានរបស់យើងនៅក្រុម Comedy All Star ចង់សួរត្រង់ហ្មងលោកសុភ័ក្រមានប្រពន្ធកូនហើយនៅបាទខ្ញុំមានហើយកុំភ័ក្រសំទោសបាទមានទេណាមានបុត្រហើយនៅបាទមានប្រហែលនេះហើយមួយអូលឿនដែរណាអូកន្ធើបាទសួរទៅខាងធីរីវិញមានប្រពន្ធកូនហើយនៅអត់មានសង្សារទេបាទបើសុំសង្សារហើយអ្នកសុខក្រៅខ្លាញ់អញ្ចឹងគឺត្រង់ចឹងហ្មងណែសង្សាររបស់លោកបើតាមព័ត៌មានឮមកធ្លាប់ចុះផ្សាយគឺជាតារាម៉ូដែលបាទបាទស្អាតហ្នឹងតែគាត់កំពុះមិនអានដែរបាទប្រហែលគាត់ទៀងជាប់ជាងណែមិនមែនចិត្តចិត្តប្រាំចិត្តគាត់ប្រកាសអរេ65គាត់ប្រកាសប្រច័ណ្ឌនេះប្រច័ណ្ឌដែរណោះគាត់ប្រកាសប្រច័ណ្ឌនេះអីគេប្រច័ណ្ឌប្រច័ណ្ឌបានន័យថាចិលឺបាទគេមានចិត្តស្រីអីចឹងទៅឬក៏មានរឿងណាបាទបាទអូកូសំកូសអុកកូសំចុះលោកកំភៈវិញពេលដែលទៅណាមកណាមានគេគ្រប់គ្រងសំផតរូបឬក៏ពេលដែលអ្នកហ្វេនរបស់យើងគាត់គ្រប់គ្រងអោបយើងអីចឹងតើខាងអដនភេតយានគាត់ប្រច័ណ្ឌទេអត់ផងបាទប្រច័ណ្ឌគាត់យល់ណាធម្មតាយើងជាអ្នកកីឡាប្តីសុខាគាត់ក៏ប្រឡែងខ្ញុំបាទពេលកូនមួយចឹងគាត់ប្រឡែងគាត់ប្រឡែងដំបូងគាត់ប្រច័ណ្ឌដែរអូពេលដែលគាត់ប្រច័ណ្ឌម្ដងយូរទេរំលងបាទអេយូដែរយូដែរណាអាចតិចហ្មងយូហ្មងបាទថ្ងៃពេញអីដែរថ្ងៃពេញអីដែរយូអាចចូល 3-4 ថ្ងៃទេបាទអូចង់សួរលោកកំភៈដែរជាមួយនឹងហ៊ីននេះការប្រកួតបាល់ទាត់ធម្មតាយើងរត់ច្រើនជាមួយនឹងយើងប្រកួតញឹកញាប់ទៀតទៅវាអាចធ្វើយើងមានខ្លាំងខ្លួនធ្លាប់គាត់ថាពេលដែល fan នៅចិត្តឬក៏ប្រពន្ធនៅចិត្តអាចខំខ្លាំងគ្នាទេអាចភ័យដែរបាទគាត់ភ័យដែរហើយយើងអាចភ័យស្អប់ភ័យដែរបើធម្មតាយើងប្រកួតអីភ័យដែរប៉ុន្តែការពីហើយអូមានប្រដាការពីលុញយើងប្រហួតមិនប្រហួតយើងលុញបាទពេលដែលសម្រាប់ដល់យើងលុញអូអលអមែនទេតែពពកកីឡាជាបបិសាមួយដែរជួនកាលយើងចង់ខ្លាចជាអ្នកកីឡាធំធេងគ្នាក៏អត់បានដែរស្រាប់បងសុំថតរួមមួយសន្លប់គ្នាធ្វើឲ្យរំភើបពេកអត់ទេខ្ញុំគ្នាឥឡូវអញ្ចេះដោយសារតែនៅក្នុងនេះក៏មុននឹងថាខ្លាចសัตว์ណែអូចិត្តច្រឡំនិយាយឥឡូវអញ្ចេះសូមឲ្យធីរីហើយនឹងកុភៈបិទភ្នែកសិនដើម្បីកុំឲ្យប្រាប់គ្នាទាន់គឺសូមអ្នកទាំងពីរបិទភ្នែកឲ្យចិត្តកម្មវិធីរបស់យើងក៏មានជាកដោពិសេសជូនដល់អ្នកណាម្នាក់សូមអ្នកទាំងពីរបិទភ្នែកសិនអូខេក្រុមការងារសូមយកនៅកដោអនុសាវរីយ៍ដែលនឹងឲ្យគ្រប់ឲ្យចិត្តអេស្រួលបងគ្រប់ឲ្យចិត្តដាក់មិនដាក់ហ្នឹងហើយគ្រប់ឲ្យចិត្តហ្នឹងហើយអេហ្នឹងត្រៀមហើយនៅកុម្ភៈគិតថាអាចទទួលបានទេបើសិនជាជួបជាមួយនឹងសត្វដែលយើងខ្លាចបំផុតតន់ដឹងដែរបងឥឡូវយើងចាប់ផ្ដើមបើកទ្រុង1 2 3អេ
មហូបហ្នឹងមិញលុះព្រលឹងបន្តិចទេមិញមើលមហូបអីគេគួរតំណងសងសាយអានេះសងសាយភីឡុងភីឡេបើមិញភីឡុងភីឡេលក្ខណៈដូចអីអាអេសងសាយនេះសងសាយតែណែបុផាលាក់ខ្លួនសាច់នៅខាងក្នុងអីចឹងណាអាអីណាក្រត់ហ្នឹងក្រត់មែនមកមែនខ្ញុំគាត់សាក់មួយឲ្យដឹងហ៎ក្រត់មែនខ្ញុំសាក់ឲ្យដឹងក្រត់មែនអត់ពលទេតែហេតុតែឆ្ងល់ហើយមិនយកបន្លែហ្មងព្រមយកពោះអីមកទាំងពីរពោះខ្លាច់ពោះព្រមឆ្ងល់ជួយទៅស៊ីអារម្មណ៍មិនកើតតែលោកនេះប្រកាសជាឆ្ងល់ថាហេតុអីបានមានបន្លែមួយចាននៅលើតុកចង់ដឹងចង់ជ្រាបជួបជាមួយនឹងវីដេអូឃ្លីបស៊ីអារម្មណ៍មួយចង់ដឹងទៅជាអ្វីនៅទាំងពីរសូមត្រៀមទាំងអស់គ្នាទស្សនាដូចតទៅ Hi babe good morning je viens de me réveiller soHappy late Valentine's Day. I love you and I miss you and I wish I was there with you right now. You're on TV, huh? So be careful. Don't fall. Someone wants to say hi? Hello. So somebody asked how did we meet? And I would just say,pizza and wine and being in the right place at the right time. Konso and bong. Songsa, songsa. វីដេអូនេះស៊ីអារម្មណ៍ខ្លាំងជាងគេគឺខាងលោកធីរីដែលជាមិត្តនារីរបស់គាត់គាត់តែងតែស្វីតអញ្ចឹងគ្រប់ពេលឬក៏ពេលដែលឥឡូវលោកស៊ូស៊ូមួយម៉ាត់តែគាត់នៅណាដែរឥឡូវបច្ចុប្បន្ននេះកាណាដាគាត់នៅកាណាដាអីមួយនៅប្រាំងមួយកាណាយករកគ្នាឃើញណាគាត់គាត់នេះទៅពីជប់នេះទៅពេលណាដែរណាសោះខ្មែរគាត់ជួយរកគ្នាឃើញណាមួយនៅប្រាំងមួយនៅកាណាដាជប់នេះនៅខ្មែរជប់នេះពេលណាដែរ3ឆ្នាំមុនតើតោនឹងបន្លែមួយចានប្រកបជាមានរឿងរ៉ាវធារីចូលចិត្តញ៉ាំបន្លែទេអត់សូវអត់សូវចិត្តអត់សូវចិត្តចិត្តហេតុអីបើអត់ចូលចិត្តចូលចិត្តញ៉ាំតែប៉ាស្តាមួយបន្លែសាច់សាច់ឈិនជាងហេតុអីបានចូលចិត្តសាច់មន់អត់សូវចូលចិត្តបន្លែពោះបន្លែក៏ជាផ្នែកជំនួយដល់សុខភាពដែរហេតុអីក៏យើងមិនជាសូវចូលចិត្តមកពីទូចមកយើងមកត្រឡប់ឲ្យញ៉ាំសាច់នេះក៏មិនមកខ្ញុំធ្លាប់ញ៉ាំសាច់រហូតពីទូចសាច់អីដែលចូលចិត្តជាងគេសាច់មន់ទៅចុះខាងលោកកំភៈចូលចិត្តបន្លែទេចូលចិត្តតាមចូលចិត្តណាបងនេះបើសិនជាពីស្ទឹកអីវិញដាក់សាច់គោត្រឡប់តិចតិចកុំឲ្យច្រើនណាត្រឡប់ខ្លាញ់តិចតិចមករៀងស្ទើឆៅស្ទើឆ្អិនដាក់ពុបពីលើមកយើងមានទឹកមហិច្ឆតិចមកស្រែកំហមកកែមកមួយនៃពុនណាពឹបពឹបពើងពើង10នាទីយកមួយទៀតបត់ចេះញ៉ាំស្រាវបាទអត់ចេះញ៉ាំទេបាទយើងអត់ចេះញ៉ាំយើងលើកកែវធម្មតាទឹកធម្មតាចង់បន្តរឿងរ៉ាវច្រើនទៀតទៅទៅជាមួយនឹងរឿងរ៉ាវសៀអារម្មណ៍តែគៀកចិត្តដល់លើការបញ្ចប់នៃកម្មវិធីតែដោយសារតែនៅពេលនេះអ្នកទាំងពីរគឺជាកីឡាករពីររូបដែលទទួលបានជ័យជំនះលើការប្រកួតជាច្រើនហើយក៏មានការទទួលបានជោគជ័យនៅលើវិស័យជាអ្នកកីឡាបាល់ទាត់ចង់ឲ្យទីមួយសូមឲ្យលោកកំភៈមានការរៀបរាប់បន្តិចជាមួយនឹងបទពិសោធន៍នៃការប្រកួតបាល់ទាត់ហើយនឹងផ្ដល់ឲ្យបទពិសោធន៍ដល់បងប្អូនដែលជាអ្នកចូលចិត្តនឹងស្នេហាកីឡាបាល់ទាត់នឹងក៏គាត់គួរធ្វើមិនខ្លះដើម្បីខ្លាចខ្លួនជាកីឡាករដ៏ល្អមួយរូបនៅទទួលបានជ័យលាភីដូចនេះតោះនិយាយថាបើសិនជាបងប្អូនក្មេងៗជាពិសេសក៏យុវជនយើងដែលគាត់ចង់ខ្លាចខ្លួនជាកីឡាករល្អទីខាងផុសគឺគាត់ត្រូវតែមានការព្យាយាមណត់ព្យាយាមបាទណត់ហើយការតាំងចិត្តខ្ពស់ហើយជាពិសេសបំផុតហ្នឹងគឺការគោរពវិន័យដើម្បីខ្លាចជាកីឡាបាល់ទាត់ដ៏គំរូនៅទទួលបានជោគជ័យក៏ទីមួយជាផុតអំពីគ្រឿងញៀនត្រូវបង្ហាត់កីឡាហើយបានគ្រប់គ្រាន់ហើយសំខាន់តាមទីគឺការប្រឹងប្រែងតស៊ូជាចំណុចជោគជ័យរបស់អ្នកកីឡាគ្រប់រូបមិនថាតែអ្នកកីឡាគឺវិស័យទាំងអស់បើសិនជាគ្មានការខំប្រឹងប្រែងការយកចិត្តទុកដាក់ហើយមួយទៀតគិតភាពជោគជ័យមិនមានការឡើងនៃការលេងសើចទេគឺដោយសារការអំណត់ការតស៊ូការព្យាយាមដោយឈលកូលជំហរដល់ប្រុងប្រយ័ត្ននិងមានការធ្វើដោយមិនមានការលេងសើចយើងក៏ឈានដល់ពេលវេលាចិត្តបញ្ចប់នៅកម្មវិធីក៏មានអីតិចទៀតដែរដើម្បីធ្វើអ្នកសៀអារម្មណ៍បន្តទៀតប៉ុន្តែមុននឹងបញ្ចប់នៅកម្មវិធីខ្ញុំបាទអរគុណដល់អ្នកទាំងពីរដែលបានចំណាយពេលវេលាមកលាយជួយរកកម្មវិធីរបស់យើងជូនពរអ្នកទាំងពីរក៏ដូចជាក្រុមខែវីដេអូអស្តានិងកីឡាករទាំងអស់របស់កម្ពុជាសូមមានភាពជោគជ័យនិងសុខភាពល្អអាយុយឺនយូរហើយសំខាន់ទៀតគឺមានការតស៊ូបន្តទៀតដើម្បីឲ្យ
បរទេសពិសេសគឺអន្តរជាតិទទួលស្គាល់ថាវិស័យកីឡារបស់យើងកំពុងតែមានភាពរីកចម្រើននិងទទួលស្គាល់ថាវិស័យកីឡារបស់យើងកំពុងតែមានការពេញនិយមនិងល្បីដូចអរិយប្រទេសនៅក្នុងពេលអនាគតបាទខ្ញុំមកសូមអរគុណផងដែរដល់ស្វាមី Hannigan នៅក្នុងការបញ្ចប់នៅកម្មវិធីក៏សូមអរគុណនិងជូនពរដល់ទទួលបានក្តីសុខដូចចម្រើនក៏ដូចជាការសម្ដែងគ្រប់ភារកិច្ចយើងក៏នៅមានកាដូពិសេសមួយពីអ្នកទាំងពីរជូនដល់លោកអ្នកចង់ដឹងតើជាអ្វីសូមកុំតាន់អាដូប៉ុកទស្សនាជាបន្តដូចតទៅបងខ្ញុំបាយគ្នាមិនចុះខ្ញុំមានសរសាថ្មីគេសារជាមួយឯងសង្ហាជាមួយឯងហើយធំជាមួយឯងឃើញរុកអូនដើរគៀងកោយនឹងប្រថ្មីព្រមសំដីដែលរួមបងធ្លាប់បានប្រាប់ឃើញអូនភ្លៀងបេះដូងបងត្រូវជីចាប់ត្រាំមកអូនមកប្រាំងបងដើមបីវៃមិនយល់ខ្លួនឯងហេតុអ្វីនៅតែស្នេហ៍ថ្លៃគេបោករស់ថ្ងៃចិត្តនៅតែស្រឡាញ់សំខួនឯងណែនមកខ្លៅសំខួនឯងនោះស្នេហ៍ពើខ្លួននឹងដំបាននៅសុទ្រមឲ្យគេចារុកសំត្រង់ដែលស្រឡាញ់អូនសំខួនដែលស្រឡាញ់គេសំលឿនគ្រប់យ៉ាងតែមានមេបោកប្រាំបងអនុសាគន្លងប្រែជាអត់ន័យជឿចាំរាល់ថ្ងៃព្រោះលៃបនចិត្តសញ្ញាអូនថាស្នេហ៍មួយជីវិតតែក៏ពិនបងមិនយកបងកំដងចង់មានថ្មីតែនៅខំធ្វើជាលរួញមិនតយកមានថ្មីផ្សេងខមិនយកខ្លួនឯងហេតុអ្វីនៅតែស្នេហ៍ថ្លៃគេបោករស់ថ្ងៃចិត្តនឹងតែស្រឡាញ់សំខួនឯងដែលមិនខ្លៅសំខួនឯងនោះស្នេហ៍ពើខ្លួនមានដំបៅនៅស៊ូទ្រាំឲ្យគេចារុំសំត្រង់ដែលស្រឡាញ់អូនសំខួនដែលស្រឡាញ់គេសំរឿងគ្រប់យ៉ាងតែមានមេបោកប្រាំងបងអនុសាគន្លងប្រែជាអត់ន័យជាចាំរាល់ថ្ងៃព្រោះថ្លៃក្បន់ចិត្តចិត្ត
មុននឹងជួបជាមួយនឹងរឿងរ៉ាវស៊ីអារម្មណ៍ទាំងនេះខ្ញុំសូមអរគុណដល់ម្ចាស់បន្ទាមកម្មវិធី Handyken ខ្ញុំសូមអរគុណដល់ Rock Comedy The Radio FM 107.3 គឺជាវិទ្យុតន្ត្រីបែប Rock តែមួយគត់ដែលប្រមូលផ្ដុំដោយកម្មវិធីជជែកកម្សាន្តជាមួយនឹងសិល្បករតន្ត្រីករក្នុងប្រទេសកម្ពុជាពិសេសលោកអ្នកនៅបានជួបជាមួយនឹងបទចម្រៀងបែបរ៉ុកគ្រប់ប្រភេទអរគុណបាទជំរាបសួរម្ដងទៀតអ្នកទាំងពីរបាទឥឡូវនេះសូមសួរទៅខាងលោកកុម្ភៈអាយុប្រមាណឆ្នាំនេះបាទសូមទោស30បង30ឆ្នាំណាការដែលចូលលេងបាល់ទាត់នឹងតាំងពីអាយុប្រមាណដែរតាំងពីអាយុ13ឆ្នាំ13ឆ្នាំសរុបទៅ18ឆ្នាំណាចូលរួមណាបាទហេតុនេះបានចង់ធ្វើជាកីឡាបាល់ទាត់ពីតូចមកមានការបំណងប្រាថ្នាអ្វីខ្លះដំបូងគាត់ថាចូលចិត្តបាទចូលចិត្តហើយណាមួយប៉ាបងឯងគាត់អ្នកកីឡាដែរអូអ្នកណាគេដែរប៉ាប៉ាគាត់ជាកីឡាករនៅខេត្តបាទបងអូបងប្រុសអញ្ចឹងដែរបាទបាទពេលហើយអញ្ចឹងទៅអាសាដាមួយគាត់ក៏មានទឹកចិត្តបាទតែខ្លួនឯងនិស័យខាងបាល់ទាត់ដែរទេឬក៏យ៉ាងណានិស័យដែរតើនិស័យដែរហ្នឹងណាធ្លាប់តាត់ដងទៅដូចអាដេញណារ៉ាម៉ារ៉ាដូណាម៉ារ៉ាដូណាគាត់ពីតូចឡើងគាត់យកដងមកធ្វើជាឧបករណ៍សម្រាប់ទាត់ចូលយើងធ្លាប់តាត់ដងតាត់ទ្រេននេះហើយតាត់ដែរអត់ទេអត់ទេតាត់ថងបាទអស់ចូលខាងណាធីរីជាកូនខ្មែរចំឬក៏ជាកូនកាត់អាឡម៉ង់ឬក៏បារាំងណាអីកុំខ្មែរបាទកុំខ្មែរកាន់តែស្រាប់បានអូសេកុំណាត់នៅខាងបរាំងឬក៏កុំណាត់នៅខ្មែរឬក៏ធំនៅកែនៅបរាំងនៅបរាំងនៅបរាំងកាត់នៅបរាំងចំណាមូលហេតុអ្វីដែលជំរុញឲ្យធីរីចូលខ្លួនធ្វើជាកីឡាបាល់ទាត់ដំបូងឡើយបាទខ្ញុំចាប់ផ្ដើមលេងបាល់ទាត់មួយពំមកបាទគេបាទគេជួយខ្ញុំឲ្យចូលនៅក្នុងក្លឹបនៅក្នុងស្រុកនៅបរាំងក្លឹបលេងដែរបាទខ្ញុំចាប់ផ្ដើមលេងនៅស្រុកបរាំងបាទតើពីអាយុប្រមាណដែរពីអាយុ11ឆ្នាំ11ឆ្នាំឥឡូវយុប្រមាណឆ្នាំដែរហើយ24ក្មេងញញលោកម្ចាស់សួរខាងលោកកុម្ភៈវិញតាចូលទៅក្លឹបជំនឿជាតិតាំងពីឆ្នាំណាដែរ2015អូ2005មក2005ឥឡូវចូលមកដល់ឆ្នាំហ្នឹងណាបាទពីមុនធ្លាប់លេងរីរងដល់ពេលជាសមាជិកក្រុមជំនឿជាតិអីអញ្ចឹងទៅយើងទៅមានការវឹកហាត់ឬក៏មានការប្រឹងប្រែងយ៉ាងណាដើម្បីខ្លាចខ្លួនជាក្រុមកីឡាជំនឿជាតិហ្នឹងគឺមានការវឹកហាត់ល្អជាងយើងហាត់ធម្មតាមានគ្រូបង្វឹកច្បាស់លាស់មានការហប់ចុះច្បាស់លាស់មានការវិភាគច្បាស់លាស់អីចឹងទៅណាអូខេចុះធីរីវិញចូលជំរឿនជាតិឆ្នាំណាដែរឆ្នាំ2013មូលហេតុអីបានសម្រេចចិត្តចូលរួមក្រុមជំរឿនជាតិកម្ពុជាខ្ញុំចង់លេងមួយជំរឿនជាតិពីយូរហើយពីព្រោះខ្ញុំកូនខ្មែរខ្ញុំចង់ចង់លើកជួយវិស័យកីឡាខ្មែរចង់បាក់ចង់ជួយឆន្ទៈមុនមែនតើគួរឲ្យកត់សរសើរជាមួយនឹងធីរីដូចបាត់ទៅគាត់នៅបារាំងទេតែឥឡូវឈប់ចេញចូលបារាំងហើយឬក៏នៅអាចិនត្រៃនៅខ្មែរតែម្ដងនេះយូរយូរមួយដងខ្ញុំទៅលេងបារាំងអូខេយូរយូរមួយដងដល់គាត់ទៅលេងនៅបារាំងអរគុណច្រើនមុននឹងទទួលបាននៃការរីករាយជាបន្តការសៀរអរំជាបន្តនៅវគ្គក្រោយកម្មវិធីទៅមើលក៏សូមអរគុណដល់ស្រាប៊ី Handyken កំដរអដូផតណាសម្រាប់ពេលនេះកម្មវិធីរបស់យើងសូមអនុញ្ញាតសម្រាប់មួយភ្លែតសិនតែមិញសោះបើកម្មវិធីឥឡូវមកព្រិចភ្នែកដល់វគ្គទី3ដែលជាវគ្គសៀរអរំមើលពេលមកជួបជាមួយនឹងអ្នកក្លាហានរបស់យើងនៅក្រុម Comedy All Star ចង់សួរត្រង់ត្រង់ហ្មងលោកសុភ័ក្រមានប្រពន្ធកូនហើយនៅបាទខ្ញុំមានហើយកុំភ័ក្រសំទោសបាទមានទេណាមានបុត្រហើយនៅបាទមានប្រហែលនេះហើយ1អូលឿនដែរណាអូកន្ធើបាទសួរទៅខាងធីរីវិញមានប្រពន្ធកូនហើយនៅហើយមានសង្សារបាទសុខសង្សារហើយអ្នកសុខគ្រាន់ឆ្លាញ់ជាងគឺត្រង់ត្រង់ជាងហ្មងណែសង្សាររបស់លោកបើតាមព័ត៌មានឬមកធ្លាប់ចុះផ្សាយគឺជាតារាម៉ូដែលបាទបាទស្អាតណាស់តែគាត់កំពស់ប្រហែលដែរបាទប្រហែលគាត់ទាបជាបជាងណែមិនមែន7គាត់ប្រកាយអរេ65គាត់ប្រកាយប្រច័ណ្ឌនេះប្រច័ណ្ឌដែរណោះគាត់ប្រកាយប្រច័ណ្ឌនេះអីគេប្រច័ណ្ឌប្រច័ណ្ឌបានន័យថាចិលលឹះគេនិយាយទៅស្រីអីចឹងទៅឬក៏មានរឿងបាទបាទបាទកូសំកូសំកូសអុកកូសំចូលកុំភ័យវិញតាមចំណាយធីតបាទសម្រាប់ខ្ញុំដំបូងយើងមានអារម្មណ៍ភ័យតិចដែរភ័យដែរបាទតែគាត់ថាយើងតាំងចិត្តខ្លួនឯងឲ្យខ្លាំងអីចឹងហើយបើសិនកាត់យើងវិញខ្ញុំគិតថាដូចកូនក្មេងដូចកូនក្មេងទៅស្វែងម៉ូតូអីចឹងបាទហ្នឹងអត់បញ្ហាអាកាលហ្នឹងណែធីរីមានបានចូលរួមក្នុងការសុទ្ធពេលនឹងទីទេកាលហ្នឹងបាទអរេពីព្រោះខ្ញុំលបោះខ្ញុំជួយចកងបាទអូពេលហ្នឹងពេលដែលអង្គុយជាមួយនឹងមិត្តរួមក្រុមរបស់យើងគាត់កំពុងតែសុទ្ធពេលទៅទីអារម្មណ៍ពេលហ្នឹងយ៉ាងម៉េចដែរបាទដូចគ្នាខ្ញុំមានអារម្មណ៍ភ័យពីព្រោះខ្ញុំអារម្មណ៍ភ័យបាទអូឥឡូវនេះបាទមុននឹងជួបជាមួយនឹងអ្វីដែលស៊ី
ីអារម្មណ៍ជាបន្តសូមឲ្យអ្នកទៅពីសម្រាប់សិនចុះបាទសូមជួយអូលោកទៅសិនអ្នកកញ្ញាលោកអ្នកនៅបានស៊ីអារម្មណ៍ជាមួយនឹងសភាពនារីមួយរូបដែលគាត់នឹងស្រឡាញ់ចង់ដឹងថាគាត់ស្រឡាញ់អ្វីគ្រប់គ្រងអ្វីសូមជួបជាមួយនឹងតារាគិតយោស៊ីអារម្មណ៍ដូចតទៅបាទសូមជួយអូបាទជំរាបសួរបាទបាទជំរាបសួរគុកជីងកណ្ដាលទីណោបាទអាចអាចជំរាបឈ្មោះពេញបានទេបាទខ្ញុំស្គាល់តែក្រៅបាទឈ្មោះសេលីបអានាងខ្ញុំឈ្មោះរੂចន្ទរាមកប្រុសសុតនិយាយរឿងឈ្មោះហ្នឹងញ៉ាំសិលឲ្យគេចុចចិត្តហាគេភាច្រើនគេហៅសេលីបសេលីបទៅស្ដាប់គេស្ដាប់ស្ដាប់ជាចាបងតែដោយសារតែសេលីបគឺជាតារាសៀរ៉ាំហេតុអីបានមកសៀរ៉ាំកម្មវិធីរបស់យើងបាទអឺប្រហែលជាគេឃើញខ្ញុំចុចចិត្តនឹងកីឡាបាល់ទាត់ណាបងចុចចិត្តលេងឬក៏ចុចចិត្តទស្សនាចុចចិត្តទស្សនាអឺមើលហ្នឹងហ៎ចាបងតែអ្វីដែលគាត់ចាប់អារម្មណ៍នៅថ្ងៃនេះសេលីបគឺមកសៀរ៉ាំដែរដោយសារតែតម្រូវឲ្យអ្នកទាំងពីរគឺជាកីឡាបាល់ទាត់អាជីពតែនៅពេលនេះសូមផ្លាស់ប្ដូរទូនាទីបន្តិចជុំទាំងពីរនេះធ្លាប់ជាអ្នកទស្សនាធ្លាប់ជាវិធីករប៉ុន្តែមិនដែលវិធីករបាល់ទាត់មែនប៉ុន្តែក៏ធ្លាប់ធ្វើវិធីករក៏ចូលចិត្តដូចគ្នាតែមិនទាន់មានឱកាសអញ្ចឹងនៅពេលនេះដើម្បីឲ្យសៀរ៉ាំកាន់តែខ្លាំងសូមឲ្យផ្លាស់ប្ដូរទូនាទីគ្នាសូមឲ្យខេរីហើយនៅលោកសុភ័ក្រគឺជាវិធីករខ្ញុំបាទជាអ្នកសេលីបគឺលេងបាទឃើញអីនិយាយហ្នឹងណាឃើញកំពុងតែបដើឬក៏ចែកគ្នាណាមួយអីនិយាយតាមតែខណ្ឌចែកគ្នាតែម្ដងណាឥឡូវយើងផ្លាស់ប្ដូរចឹងវិញណាត្រៀមហើយត្រៀមហើយអញ្ជើញទៅកាន់តុកិត្តិយសដើម្បីធ្វើការរៀបរាប់និងអធិប្បាយអំពីការប្រកួតបាល់ទាត់រវាងនៅពេលនេះខ្ញុំគឺជាកីឡាការិនីប៉ែនចម្រុងពាក់ផ្លាក់លេខ11អូខេសូមអញ្ជើញចា៎គេនិយាយហ្នឹងណាបាទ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 អូខេអូខេមួយថ្ងៃដាក់បាល់កណ្ដាអូខេត្រៀមនេះកាន់ក្រៅចេញទឹកនេះកាន់ក្នុងចេញសាច់តោះព្រេមមកតោះមួយពីរបីប្រកួតឥឡូវនឹងស្រីយើងកំពុងញាក់បាល់ទៅញ៉ាំបាយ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 អ្នកមិនដែលអ្នកទៅពីនៅពេលដែលខែខ្លួនជាពិធីករវិញអារម្មណ៍មិនដែលពិបាកទេពិបាកអូពិបាកបាទទេនេះបាទអារម្មណ៍ពិបាកមែនទេបាទពិបាកណាចោះចាំមិនដែរសេលីបពេលដែលធ្លាប់ជាអ្នកគ្រប់គ្រងខែខ្លួនជាអ្នកតតបាល់ឬក៏ជាអ្នកលេងខ្លួនឯងមិនដែរបាទពេលនេះមានអារម្មណ៍ថាសុវ័យហើយចុះចិត្តអត់សូវហត់ហងព្រោះដោយសារខ្ញុំពីរជាន់អាវហើយលក្ខណៈតាមសាដែរហាក់កីឡាអញ្ចឹងមនុស្សគ្រប់រូបគួរតែព្យាយាមហាត់កីឡាបានច្រើននៅវគ្គនេះត្រឹមតែជាការចាប់ដើមដំបូងតែប៉ុណ្ណោះនៅវគ្គក្រោយគឺជាវគ្គសំណេះសំណាលបែបស៊ីអារម្មណ៍មនុស្សជួបជាមួយនឹងវគ្គក្រោយដែលជាវគ្គស៊ីអារម្មណ៍ធាក់ទងជាមួយនឹងការសំណេះសំណាលពីប្រអប់បេះដូងពីរឿងរ៉ាវជាច្រើនទៀតដែលធាក់ទងជាមួយនឹងការស៊ីអារម្មណ៍ច្រើនស៊ីជម្រៅដែលលោកអ្នកមិនធ្លាប់បានជួបកម្មវិធីទាំងមូលក៏សូមអរគុណដល់ម្ចាស់បឋមកម្មវិធីអរគុណដល់ស្រី Hanigan សម្រាប់ពេលនេះកម្មវិធីទាំងមូលសូមអនុញ្ញាតសម្រាប់មួយ pleasant បាទអរគុណនៅពេលនេះយើងបានទៅមកជួបជាមួយអ្នកចំបាំងអង្គរទាំងពីររូបដែលគាត់កំពុងតែត្រៀមខ្លួនអត់ខ្ញុំអត់ស៊ីអារម្មណ៍ហើយក៏លោកនេះក៏ចង់នៅថាអេចម្រុងមានអីស៊ីអារម្មណ៍ទៀតណពេលដែលទៅណាមកណាមានគេគ្រប់គ្រងសុំថតរូបឬក៏ពេលដែលអ្នកហ្វេនរបស់យើងគាត់គ្រប់គ្រងអោបយើងអីចឹងតើខាងឧត្តមភេតយានគាត់ប្រច័ណ្ឌទេអត់ផងបងប្រច័ណ្ឌគាត់យល់ណធម្មតាយើងជាអ្នកកីឡាប្តីសុខាគាត់ប្រឡែងខ្ញុំបាទពេលកូនមួយគាត់ប្រឡែងគាត់ប្រឡែងដំបូងគាត់ប្រច័ណ្ឌដែរអូពេលដែលគាត់ប្រច័ណ្ឌម្ដងម្ដងយូរទៅរំលងបាទឯងយូរដែរយូរដែរណាអាចតិចហ្មងយូរហ្មងបាទថ្ងៃពេញអីដែរថ្ងៃពេញអីដែរយូរអាចចូល3 4ថ្ងៃទេបាទអូចង់សួរលោកកំភៈដែរហើយជាមួយនឹងឈិននេះការប្រកួតបាល់ទាត់ធម្មតាយើងរត់ច្រើនជាមួយនឹងយើងប្រកួតញឹកញាប់ចឹងទៅវាអាចធ្វើយើងមានខ្លាញ់ខ្លួនធ្លាប់គាត់ថាពេលដែល fan នៅចិត្តឬក៏ប្រពន្ធនៅចិត្តអាចខំខ្លាញ់គ្នាទេអាចភ័យដែរបាទគាត់ភ័យដែរហើយយើងអាចភ័យស្បភ័យដែរបើធម្មតាយើងប្រកួតអីទៅភ័យដែរប៉ុន្តែការពីហើយអូមានប្រាប់ការពីលុញយើងប្រកួតមុនប្រកួតយើងលុញបាទពេលដែលសម្រាប់ដល់យើងលុញអូអរអរមែនទេតែពួកបងកីឡាជាបបិសាមួយដែរជួនកាលយើងចង់ខ្លាចជាអ្នកកីឡាធំធេងគ្នាក៏អត់បានណាស្រាប់បងសុំថតមួយស្លាប់ខ្លួនខ្លួនហើយរំភើបពេកអត់ខ្ញុំធំធេងគ្នាឥឡូវអញ្ចេះដោយសារតែនៅក្នុងនេះក៏មុននឹងថាខ្លាចសัตว์ណែអូ
ចិត្តច្រឡំនិយាយឥឡូវចេះសូមឲ្យធារីហើយនឹងគុភៈបិទភ្នែកសិនដើម្បីកុំឲ្យប្រាប់គ្នាទាន់គឺសូមអ្នកទាំងពីរបិទភ្នែកឲ្យចិត្តកម្មវិធីយើងក៏មានជាកដោពិសេសជូនដល់អ្នកណាម្នាក់សូមអ្នកទាំងពីរបិទភ្នែកសិនអូខេក្រុមការងារសូមយកនៅកដោអនុសាវរីយ៍ដែលនឹងឲ្យគ្រប់អចិត្តអេស្រួលបងគ្រប់អចិត្តដាក់មិនដាក់ហ្នឹងឯងគ្រប់អចិត្តហ្នឹងឯងអេហ្នឹងត្រៀមហើយនៅគំភៈគិតថាអាចទទួលបានទេបើសិនជាជួបជាមួយនឹងសត្វដែលយើងខ្លាចបំផុតតន់ដឹងដែរបងឥឡូវយើងចាប់ផ្ដើមបើកទ្រុង1 2 3អេមកហូបហ្នឹងមិញលុះប្រឡឹងបន្តិចទេមិញមើលហូបអីគេក៏តនងសង្ស័យអានេះសង្ស័យភីឡុងភីឡេក៏មិញភីឡុងភីឡេលក្ខណៈដូចអីអាអេសង្ស័យនេះសង្ស័យតែណែបុផាលាក់ខ្លួនសាច់នៅខាងក្នុងអីចឹងណាអាអីណាក្រត់ហ្នឹងក្រត់មែនម៉ាមែនខ្ញុំគាត់សាក់មួយឲ្យដឹងហ៎ក្រត់មែនខ្ញុំសាក់ឲ្យដឹងក្រត់មែនអត់ពុលទេតែហេតុឲ្យឆ្ងល់ហើយនេះមកយកបន្លែហ្មងព្រមយកពោះអីមកទាំងពីរពោះខ្លាចពោះព្រមឆ្ងល់ជួយទៅស៊ីអារម្មណ៍មិនកើតតែលោកនេះប្រកាសជាឆ្ងល់ថាហេតុអីបានមានបន្លែមួយចាននៅលើតុកចង់ដឹងចង់ជ្រាបជួបជាមួយនឹងវីដេអូគ្លីបស៊ីអារម្មណ៍មួយចង់ដឹងទៅជាអ្វីនៅទាំងពីរសូមត្រៀមទាំងអស់គ្នាទស្សនាដូចតទៅ Hi babe good morning je viens de me réveiller so happy late valentine's day I love you and I miss you and I wish I was there with you right now you're on TV huh so be careful don't fall someone wants to say hi hello so somebody asked how did we meet and I would just say pizza and wine and being in the right place at the right time Sponsor and bombs. Sangsa, sangsa. វីដេអូនេះស៊ីអារម្មណ៍ខ្លាំងជាងគេគឺខាងលោកធីរីដែលជាមិត្តរីរបស់គាត់គាត់តែងតែស្វីតអញ្ចឹងគ្រប់ពេលឬក៏ពេលដែលឥឡូវលោកសុសុមួយម៉ាត់ទៅគាត់នៅណាដែរបច្ចុប្បន្ននេះកាណាដាគាត់នៅកាណាដាអីមួយនៅប្រាំងមួយកាណាយករកគ្នាឃើញណាគាត់គាត់អ្នកទៅពីជួបគ្នានៅពេលណាដែរណាសោះខ្មែរគាត់ជារកគ្នាឃើញណោះមួយនៅប្រាំងមួយនៅកាណាជួបគ្នានៅខ្មែរជួបគ្នាពេលណាដែរបីឆ្នាំមុនតាកតោនៅបន្លែមួយចានប្រកបជាមានរឿងរ៉ាវធារីចូលចិត្តញ៉ាំបន្លែទេអត់សូវអត់សូវចិត្តអត់សូវចិត្តហេតុអីបានអត់ចូលចិត្តចូលចិត្តកម្មវិធីនេះឧបត្ថម្ភដោយ Handygen Open Your World Rock Cambodia Radio FM 107.3 អង្រួនអ្នកស្ដាប់ចេញពីអារម្មណ៍ពិតបាទសូមគោរពសួរជំនាញសួរលោកសេនាក៏ដូចជាប្រិមត្តទិលជនដែលកំពុងតន្ទឹងរង់ចាំមកកាន់ Committee C អារម្មណ៍ដែលតែតែជួបលោកនេះរាល់សប្តាហ៍ហើយតែតែផ្ដោតជូននៅភាពផ្លាច់ភ្នែកចំណាច់អារម្មណ៍តាកតោជំនាញការស៊ីអារម្មណ៍គឺតែតែមានតារាកិច្ចជួបរួមមិនថាតែជាសិល្បករសិល្បករនេះឬក៏កីឡាករកីឡាករនេះនឹងមានរឿងជាច្រើនទៀតដែលលោកអ្នកនឹកស្មានមិនដល់ថាអេហេតុអីចេះតែនឹកឃើញហេតុអីក៏ចេះតែមានរឿងរ៉ាវផ្លាច់ផ្លាច់ប៉ុន្តែមិនធ្វើទេដើម្បីបំពេញនៅចំណាច់អារម្មណ៍របស់លោកអ្នកក៏ដូចជាបំពេញនៅតម្រូវការខាងផ្នែកអារម្មណ៍របស់លោកអ្នកយើងតែតែស្វាស្វែងរកនៅអ្វីដែលថ្មីជូនដល់លោកអ្នករាល់សប្តាហ៍គ្រប់ពេលវេលាឲ្យតែទស្សនាហើយតែតែនិយាយពាក្យថាស៊ីអារម្មណ៍ម៉េះស៊ីអារម្មណ៍ម៉េះតែអ្វីដែលគួរចាប់អារម្មណ៍មួយទៀតនៅក្នុងសប្តាហ៍នេះហើយនៅក្នុងឱកាសនេះក៏មានការអញ្ជើញចូលរួមពីតារាកិត្តិយសរូបដែលគាត់នោះគឺជា hero វីរៈបុរសអ្នកក្លាហានដែលតែតែធ្វើរនាក់ហូសបាយនិងរំភើបនៅពេលដែលគាត់កំពុងតែប្រកួតនឹងតែងតែគាំទ្រគាត់បាទមើលជួបជុំគ្នានៅតារាកិត្តិយសខ្ញុំសូមអរគុណដល់មជ្ឈមណ្ឌលធម្មកម្មទីឧបត្ថម្ភដោយ Hennigan's Rock Comedy Radio FM 107.3 គឺជាវិទ្យុតន្ត្រីបែប Rock តែមួយគត់ដែលប្រមូលផ្ដុំដោយកម្មវិធីជជែកកម្សាន្តសិល្បករតន្ត្រីករក្នុងប្រទេសកម្ពុជាពិសេសលោកអ្នកនឹងបានស្ដាប់កម្សាន្តជាមួយនឹងតន្ត្រី Rock ប្លែកៗគ្រប់ប្រភេទអរគុណមកជាបន្តចង់ដឹងថាតើ
idol របស់លោកអ្នកគឺជានរណាហើយគាត់លេងកីឡាបែបអ្វីនោះសូមជួបជាមួយនឹងតារាកិត្តិយសដូចតទៅក្រុមសន្ទុះការគាំទ្រដ៏សម្បើមពីអ្នកគាំទ្របាល់ទាត់ក្រុម Cambodia All Star របស់កម្ពុជាបានគាត់ត្រាប្រទេសសាថ្មីក្រុមជ័យជំនះដ៏ធំអស្ចារ្យមួយលើក្រុមខាងនៅអាស៊ីបូរីរ៉ាំយូរ៉ាធីរបស់ប្រទេសថៃជោគជ័យនេះបានធ្វើឲ្យវិស័យបាល់ទាត់កម្ពុជាកាន់តែមានភាពរីកចម្រើននិងបោះជំហានទៅមុខនៅថ្ងៃនេះតំណាងអ្នកច្បាំងអង្គរនឹងមានវត្តមាននៅក្នុងកម្មវិធី See Arom បានឃើញហើយតែទី1គឺអាចជាមានឈ្មោះបន្តិចបានទេឈ្មោះពេញបាទខ្ញុំមកឈ្មោះគួយសកុមភ័ក្រនឹងទី2បាទឈ្មោះដែរបាទបាទខ្ញុំឈ្មោះជេរីចន្ទថាប៊ីនហេតុការថ្មីថ្មីដែលប្រកួតជាមួយនឹងបុរីរ៉ាំយូណៃតេដគឺថាធ្វើខ្ញុំរំភើបមែនទែនហើយអ្នកទាំងអស់គ្នាគឺលេងបានល្អណាស់ការសហការគ្នាគឺពិតជាជក់ចិត្តហើយវិញដែលចាប់អារម្មណ៍ចុងក្រោយគេដែលខ្ញុំហូរសឹងតែដាច់កលេដាច់កលេកណាគឺពេលដែលក្របពេលនាងទីពេលហ្នឹងលោកសុភ័ក្រណែមានបានចូលរួមសុទ្ធពេលនាងទីដែរទេក្របទីប្រហែលដែរចូលរួមតើបងក្របទី3ក្របទី3ណាសួរអារម្មណ៍នៅពេលដែលកំពុងតែត្រៀមខ្លួននឹងចូលទៅកាន់តារាងឬក៏មុខបង្គោលទី11ម៉ែត្រតាំងតពេលនោះអារម្មណ៍យ៉ាងណាដែរក៏ដូចជាមានការតាំងចិត្តយ៉ាងណាដែរដើម្បីធ្វើឲ្យក្របនោះគឺជាក្របដែលជោគជ័យជឿជាក់ដែរបានទទួលបានជ័យជំនះលើបូរ៉ាំ4ញ៉ាំតាប៉ាស្តាមួយប្លែសាច់សាច់ឈិនឈៀងហេតុអីបានចូលចិត្តសាច់មន់អត់ចូលចិត្តបន្លែពោះបន្លែក៏ជាផ្នែកជំនួយដល់សុខភាពដែរហេតុអីក៏យើងមិនជាសូវចូលចិត្តមកពីទួយមកយើងមកត្រឡប់ឲ្យញ៉ាំសាច់ពីគាត់មិនបាទខ្ញុំធ្លាប់ញ៉ាំសាច់រហូតពីទួយសាច់អីដែលចូលចិត្តជាងគេសាច់មន់ទៅចុះខាងលោកកំភៈចូលចិត្តបន្លែដែរចូលចិត្តតាមចូលចិត្តណាពោះនេះបើសិនជាពីស្ទឹកអីបែនដាក់សាច់គោត្រឡប់តិចតិចកុំឲ្យច្រើនណាត្រឡប់ខ្លាញ់តិចតិចមកយើងស្ទើឆៅស្ទើឆ្អិនដាក់ពុបពីលើមកយើងមានទឹកមហិច្ឆតិចមកជាកំហមកកែមកមួយនៃពុនណាពឹបពឹបពើងពើងសិបនាទីយកមួយទៀតបត់ចេះញ៉ាំស្រាវបាទអត់ចេះញ៉ាំទេបាទយកអត់ចេះញ៉ាំយកលើកកែវធម្មតាទឹកធម្មតាអឺចង់បន្តរឿងរ៉ាវច្រើនទៀតទៅទៅជាមួយនឹងរឿងរ៉ាវសីអារម្មណ៍តែគៀកចិត្តដល់លើការបញ្ចប់នៃកម្មវិធីតែដោយសារតែនៅពេលនេះអ្នកទី2គឺជាកីឡាករ2រូបដែលទទួលបានជ័យជំនះលើការប្រកួតជាច្រើនហើយក៏មានការទទួលបានជោគជ័យនៅលើវិស័យជាអ្នកកីឡាបាល់ទាត់ចង់ឲ្យទី1សូមឲ្យលោកកំភៈមានការរៀបរាប់បន្តិចជាមួយនឹងបទពិសោធន៍នៃការប្រកួតបាល់ទាត់ហើយនឹងផ្ដល់ឲ្យបទពិសោធន៍ដល់បងប្អូនដែលជាអ្នកចូលចិត្តនឹងស្នេហាកីឡាបាល់ទាត់នឹងក៏គាត់គួរធ្វើមិនខ្លះដើម្បីខ្លាយខ្លួនជាកីឡាករដ៏ល្អមួយរូបនៅទទួលបានជ័យលាភីដូចនេះតោះនិយាយថាបើសិនជាបងប្អូនក្មេងៗជាពិសេសក៏យុវជនយើងដែលគាត់ចង់ខ្លាយខ្លួនជាកីឡាករល្អពីការផ្ទាល់គាត់ទៅតែមានការព្យាយាមណត់ព្យាយាមបាទណត់ហើយការតាំងចិត្តខ្ពស់ហើយជាផ្សេងបំផុតហ្នឹងគឺការគោរពវិន័យដើម្បីខ្លាចជាកីឡាបាល់ទាត់ដល់គំរូនៅទទួលបានជោគជ័យក៏ទីមួយជាផុតអំពីគ្រឿងញៀនត្រូវបញ្ហាកីឡាហូបបានគ្រប់គ្រាន់ហើយសំខាន់តាមទីគឺការប្រឹងប្រែងតស៊ូជាចំណុចជោគជ័យរបស់អ្នកកីឡាគ្រប់រូបមិនថាតែអ្នកកីឡាគឺវិស័យទាំងអស់បើសិនជាគ្មានការខំប្រឹងប្រែងការយកចិត្តទុកដាក់ហើយមួយទៀតទៀតភាពជោគជ័យមិនមែនការឡើងនៃការលេងសើចទេគឺដោយសារការអំណត់ការតស៊ូការព្យាយាមដោយចូលកលជំហរដល់ប្រុងប្រយ័ត្ននិងមានការធ្វើដោយមិនមានការលេងសើចយើងក៏ឈានដល់ពេលវេលាចិត្តបញ្ចប់នៅកម្មវិធីក៏មានអីតិចតែដែរដើម្បីធ្វើអ្នកសៀអារម្មណ៍បន្តទៀតប៉ុន្តែមុននឹងបញ្ចប់នៅកម្មវិធីខ្ញុំបាទអរគុណដល់អ្នកទាំងពីរដែលបានចំណាយពេលវេលាមិនឡាយចូលកម្មវិធីរបស់យើងជូនពរអ្នកទាំងពីរក៏ដូចជាក្រុមខេមរៈអូស្តានិងកីឡាករទាំងអស់របស់កម្ពុជាសូមមានភាពជោគជ័យនិងសុខភាពល្អអាយុយឺនយូរហើយសំខាន់ទៀតគឺមានការតស៊ូបន្តទៀតដើម្បីឲ្យ
បរទេសពិសេសគឺអន្តរជាតិទទួលស្គាល់ថាវិស័យកីឡារបស់យើងកំពុងតែមានភាពរីកចម្រើននិងទទួលស្គាល់ថាវិស័យកីឡារបស់យើងកំពុងតែមានការពេញនិយមនិងល្បីដូចអរិយប្រទេសនៅក្នុងពេលអនាគតបាទខ្ញុំក៏សូមអរគុណផងដែរដល់ Sami Hanigan នៅក្នុងការបញ្ចប់នៅកម្មវិធីក៏សូមអរគុណនិងជូនពរឲ្យទទួលបានក្តីសុខដូចចម្រើនក៏ដូចជាការសម្រេចគ្រប់ភារកិច្ចយើងក៏នៅមានកាដូពិសេសមួយពីអ្នកទាំងពីរជូនដល់លោកអ្នកចង់ដឹងតើជាអ្វីសូមកុំតាន់អាដូប៉ុកទស្សនាជាបន្តដូចតទៅបងខ្ញុំបាយគ្នាមិនចុះខ្ញុំមានសរសាថ្មីគេសារជាមួយឯងសង្ហាជាមួយឯងហើយធំជាមួយឯងឃើញរុកអូនដើរគៀងកោយនឹងព្រោះថ្មីព្រមសំដីដែលរួមបងធ្លាប់បានប្រាប់ឃើញអូនភ្លៀងបេះដូងបងត្រូវជីចាប់ត្រាំមកអូនបោកប្រាំងបងដើមបីវៃមិនយល់ខ្លួនឯងហេតុអ្វីនៅតែស្នេហ៍ថ្លៃគេបោករស់ថ្ងៃចិត្តនៅតែស្រលាញ់សំខួនឯងណែមកខ្លៅសំខួនឯងនោះស្នេហ៍ពើខ្លួនមានដំបាននៅសុទ្រមឲ្យគេចារុកសំត្រង់ដែលស្រលាញ់អូនសំខួនដែលស្រលាញ់គេ